កុសលកើតឡើងហើយបើកុសលកើតឡើងប្រយោជន៍ឬក៏មិនប្រយោជន៍ហ្នឹងហើយអញ្ចឹង នៅពេលដែលយើងសម្អាតទីកន្លែងទីសេនាសនៈរបស់ព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងណានៅក្នុងពេលហ្នឹងគឺយើងអត់ធុញទ្រាន់ទៅខឹងជាមួយអ្នកណាទេពីព្រោះអីដូចអ្នករស់ស៊ីចំណេញអញ្ចឹងអមថាយើងលក់ចំណេញមួយថ្ងៃមួយថ្ងៃចំណេញរហូតយើងខឹងអ្នកលក់អត់ដាច់អត់អត់ខឹងទេពីព្រោះមកពីអ្នកចំណេញវាបានកម្រៃចុះដល់ទៅពេលយើងធ្វើទៅវាកើតបុណ្យអញ្ចឹងយើងទៅចំណែនអ្នកអត់ធ្វើអត់ហ្នឹងហើយហើយបើសិនជាផ្ទុយទៅវិញបើយើងចំណែនអ្នកអត់ធ្វើវិញពេលហ្នឹងយើងយ៉ាងម៉េចហ្នឹងហើយយើងអកុសលកើតឡើងមិនយល់ថាកុសលខ្លួនឯងកំពុងតែចម្រើនហើយទៅចំណែនអីអ្នកដែលអត់មានកុសលមិនអញ្ចឹងទេណាហ្នឹងហើយដូចអ្នកលក់ដាច់អញ្ចឹងទៅចំណែនអីនឹងអ្នកលក់មិនដាច់អ្នកលក់មិនដាច់វាអត់បានចំណេញមិនអញ្ចឹងទេណាចំណែកយើងអ្នកលក់ដាច់គឺចំណេញហ្នឹងហើយដូចយើងអមថាម៉ោង5យើងសន្មត់គ្នាថាឡើងថ្វាយបង្គំព្រះហើយស្រាប់តែយើងមកតែឯងឬក៏2 3នាក់គេអត់មកយើងខឹងគេដែរអត់ខឹងទេព្រោះយើងកំពុងតែចំណេញមិនអញ្ចឹងទេណាហ្នឹងហើយអ្នកដែលអត់បានមកគឺអត់បានបំទៅហើយមែនអត់ទេណាដល់ពេលអញ្ចឹងវាមានតែខឹងអីនេះអត់មកទេមានតែជួយអាណិតជួយស្ដាយប៉ុណ្ណឹងឯងអញ្ចឹងនៅពេលដែលយើងយល់អំពីកុសលហ្នឹងបានការបំពេញកុសលរបស់យើងគឺថាមិនចេះធុញថប់ទេពីព្រោះដឹងតែចំណេញដូចយើងអ្នករស់ស៊ីទៅដឹងតែបានទៅដឹងតែបានហើយគេអត់ទៅអត់បានទៅហ្នឹងអញ្ចឹង បញ្ញាចម្រើនឡើង ហ្នឹងហើយទាំងបញ្ញាក៏ចម្រើនឡើងទៀតយល់ដឹងទូទៅមែនអត់ទេណាទាំងកុសលក៏ចម្រើនទាំងបញ្ញាក៏ចម្រើនឡើងទាំងគុណធម៌ចម្រើនឡើងអត់ហ្នឹងហើយគុណធម៌ហ្នឹងក៏ចម្រើនបញ្ញាក៏ចម្រើនកុសលក៏ចម្រើនអញ្ចឹងអាការដែលខឹងក្រោតស្អប់អ្នកដទៃកាត់បន្ថយឬអត់នឹងកាត់បន្ថយហើយដល់ទៅពេលកាត់បន្ថយអញ្ចឹងទៅចិត្តស្រឡះស្អាតទេហ្នឹងហើយចិត្តស្រឡះស្អាតហ្នឹងជាសុខឬក៏ជាទុក្ខជាសុខហ្នឹងអស្ចារ្យទៅអញ្ចឹងទៀតអញ្ចឹងបាននៅក្នុងបទទី1នឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកុសលាធម្មាពួកធម៌ជាកុសលដូច្នេះធម៌ជាកុសលហ្នឹងគឺជាសេចក្តីល្អដែលកើតឡើងនៅក្នុងយើងរាល់គ្នាមិនមែនប្រុសមិនមែនស្រីហើយក៏មិនមែនជារបស់យើងដែរអ្វីត្បិតតែកុសលធម៌ហ្នឹងកើតឡើងគឺមិនមែនជារបស់យើងទេគ្រាន់តែថាជាជួរនៃកុសលដែលកើតឡើងនឹងព្រោះអីព្រោះការបានសែបគប់នឹងសពបរោះព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌របស់សពបរោះនៅក្នុងប្រទេសដ៏សមគួរហើយអត្តសមាបនិធិតម្កល់ខ្លួនល្អនៅក្នុងភាពជាអ្នកមានសទ្ធានឹងហើយនឹងបុព្វេកតបញ្ញតាភាពជាអ្នកបានធ្វើបុណ្យមកនៅក្នុងកាលមុនវាជាបច្ច័យញ៉ាំងឲ្យកុសលកើតឡើងប៉ុណ្ណឹងទេទៀតនឹងអញ្ចឹងនៅក្នុងនេះយើងចែកទៅជា3បទនៅក្នុងកុសលតិកៈនៅក្នុងតិកៈមេតិកាទេណានឹងគឺចេញទៅជាកុសលាធម្មាមួយអកុសលាធម្មាមួយនិងអព្យាកតាធម្មាអញ្ចឹងបទវាមានបឋមបទបឋមហ្នឹងបើប្រែថាម៉េចទៀតទី1បឋមបទមានបទទី1គឺកុសលាធម្មានឹងព្រះអង្គសម្ដែងតិកមេតិកាតិកៈនឹងបកប្រែថា3តិកមេតិកាមានន័យធัวនឹង3 3ព្រះអង្គសម្ដែងថាកុសលាធម្មា1នឹងបឋមបទរួចហើយអកុសលាធម្មានឹងគឺទុតិយបទមានន័យថាបទទី2ហើយនឹងអព្យាកតាធម្មានឹងហៅថាតតិយបទគឺបទទី3នឹងភាសាបាលីណាបឋមបទបទទី1ហ្នឹងញាតិញោមចេះបន្តិចទៅទុតិយបទគឺបទទី2ហើយតតិយបទបទទី3អញ្ចឹងបឋមទី1ទុតិយទី2តតិយទី3អញ្ចឹងនៅក្នុងបឋមបទព្រះអង្គសម្ដែងថាកុសលាធម្មានៅក្នុងទុតិយបទព្រះអង្គសម្ដែងថាអកុសលាធម្មាហើយនៅក្នុងតតិយបទព្រះអង្គសម្ដែងថាអព្យាកតាធម្មាអញ្ចឹងនៅក្នុងសេចក្តីនេះខ្ញុំកណានឹងរតនាមកនៅព្រះអត្ថកថាហ្នឹងទាំងស្រុងមកឲ្យឲ្យញាតិញោមគិតហើយយើងមកពិចារណានៅក្នុងជីវិតយើងនឹងដើម្បីឲ្យឃើញនៅធម្មាគឺកុសលអកុសលហើយនឹងអព្យាកតៈហ្នឹងណាមិនមែនជាសភាវៈមាននៅក្នុងសភៅឬមិនមែនជារបស់មាននៅក្នុងសាកសពទេ មិនអញ្ចឹងទេណាយើងឮទៅថាអូលោកសូត្រអកុសលាធម្មាអកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាអាហ្នឹងធម៌សម្រាប់បុណ្យខ្មោចមានអត់ទេណាហ្នឹងហើយហ្នឹងការពិតនៅយើងអ្នករស់ហ្នឹងឯងនៅនឹងអ្នកមិនទាន់ទៅជាខ្មោចហ្នឹងឯងទៀតហ្នឹងហើយអ្នកដែលនៅរស់ហ្នឹងហ្នឹងហើយដល់ពេលអ្នកស្លាប់ហើយមានកុសលាធម្មាទេព្រោះអត់ទេអកុសលាធម្មាក៏អត់មានដែរប៉ុន្តែអព្យាកតាធម្មាមានខ្លះគឺមានរូបមិនអញ្ចឹងទេណាហ្នឹងអញ្ចឹងដូច្នេះគឺធម្មាទាំង3នេះសម្រាប់តែបុណ្យខ្មោចទេឬក៏សម្រាប់បុណ្យអ្នករស់នឹងដែរហ្នឹងហើយសម្រាប់បុណ្យអ្នករស់នឹងដែរណាហ្នឹងហើយដល់ទៅពេលស្លាប់ហើយមានមកស្ដាប់កុសលាធម្មាអីយល់ហ្នឹងហើយហ្នឹងអញ្ចឹងបាននៅក្នុងបទទី1កុសលាធម្មាណាមានសេចក្តីថាធម៌ទាំងឡាយដែលមិនមែនសត្វមិនមែនជីវៈតែជាសភាវៈនិសត្តនិជីវៈសភាវៈធម្មាហ្នឹងទេណានឹងមិនមែនសត្វមិនមែនជីវៈសភាវៈហ្នឹងមានន័យថាជាសភាវៈដែលមានលក្ខណៈមិនមានទោសឲ្យផលជាសុខនិងកុសលាធម្មាហ្នឹងគឺធម៌នឹងឯងមិនមែនសត្វណាមិនមែនជីវៈជីវៈហ្នឹងពលឹងអាត្មាហ្នឹងណាណាមិនមែនជាពលឹងមិនមែនជាអាត្មាទេប៉ុន្តែកុសលាធម្មានឹងឯងជាសភាវៈពីព្រោះជាធម៌ដែលកើតអំពីបច្ច័យដោយដែលខ្ញុំកណាលើកមកកុសលតាមផ្លូវកាយតាមផ្លូវវាចាតាមផ្លូវចិត្តគឺមានលក្ខណៈល្អមានន័យថាមិនមានទោសហើយឲ្យផលជាសុខកុសលធម៌ហ្នឹងហើយដល់ទៅពេលអកុសលាធម្មាអញ្ចឹងយើងយល់ឲ្យយល់ពាក្យថាកុសលកុសលនឹងឯងជាសភាវៈមានលក្ខណៈមិនមានទោសឲ្យផលជាសុខនឹងដែលឮពាក្យថាកុសលណាអញ្ចឹងបើគេសួរថាដូចម្ដេចដែលហៅថាកុសលយើងឆ្លើយថាម៉េចដែលហៅថាកុសលគឺជាសភាវៈដែលមានលក្ខណៈមិនមានទោសឲ្យផលជាសុខហ្នឹងអញ្ចឹងតាមធម្មតានៅពេលដែលកុសលធម៌កើតនៅក្នុងបុគ្គលណាតើចិត្តរបស់បុគ្គលហ្នឹងប្រព្រឹត្តទៅជាទោសទេអត់ទេហ្នឹងនិយាយក៏ល្អធ្វើក៏ល្អគិតក៏ល្អហ្នឹងដែលមិនមានទោសហ្នឹងអញ្ចឹងឯងហើយដល់ទៅពេលសេចក្តីល្អធម៌ល្អទាំងអស់ហ្នឹងដែលកើតឡើងនៅក្នុងចិត្តបុគ្គលហ្នឹងហើយផលមកវិញគឺអីគឺជាសុខជាទីស្រឡាញ់នៃមនុស្សនិងទេវតាហើយឲ្យផលមកគឺបដិសន្ធិនៅក្នុងមនុស្សហើយនិងទេវតាទៀតអាហ្នឹងឯងដែលថាកុសលធម៌កុសលាធម្មាដែលមាននៅក្នុងយើងទាំងអស់គ្នារាល់ថ្ងៃហ្នឹងជាសភាវៈដែលមានលក្ខណៈមិនមានទោសហើយឲ្យផលជាសុខអញ្ចឹងប៉ុណ្ណឹងចេះកុសលឲ្យចាំបានហើយអញ្ចឹងហ្នឹងហើយហ្នឹងគឺសភាវៈមិនមានទោសឲ្យផលជាសុខនឹងឯងដែលហៅថាកុសលាធម្មាហ្នឹងអញ្ចឹងគឺសម័យណាដែលញាតិញោមពុទ្ធបរិស័ទមានចិត្តល្អឧបមាថាយើងនៅក្នុងក្រុមគ្រួសារស្វាមីខឹងក្រោតក្រៀតកាចមកប៉ុន្តែយើងនៅតែមានចិត្តល្អជាមួយគាត់នៅក្នុងពេលហ្នឹងស្វាមីខឹងក្នុងចិត្តគាត់ជាអីគេអកុសលាធម្មាជាអកុសលធម៌ហើយនៅពេលដែលគាត់ខឹងអញ្ចឹងនឹងជាគុណឬក៏ជាទោសជាទោសហើយអាការខឹងក្រោតនឹងឲ្យផលជាសុខឬជាទុក្ខជាទុក្ខប៉ុន្តែដល់ទៅពេលយើងមានចិត្តល្អនិយាយទៅជាមួយគាត់ដោយទឹកចិត្តស្មើនឹងអត់បន្ទុះតបចិត្តល្អមានស្មារតីនៅក្នុងពេលហ្នឹងក្នុងយើងខាងនេះកុសលធម៌កើតឡើងឬអកុសលកុសលធម៌ដែលមានលក្ខណៈមិនមានទោសហើយឲ្យផលជាសុខកុសលធម៌ហ្នឹងមិនមែនថាទាល់តែសម្រេចផលមកបានសុខតែមួយយ៉ាងទេសូម្បីកំពុងតែកើតឡើងណាក៏អ្នកដែលមានកុសលហ្នឹងមានសេចក្តីសុខដែររួចហើយធ្វើឲ្យអ្នកដទៃបានសុខដោយសារកុសលកើតឡើងក្នុងយើងនឹងទៀតឧបមាថាអ្នកដតីមកញ៉ាំងដាក់យើងអញ្ចឹងហើយស្រាប់តែចិត្តយើងនៅតែល្អណាសតុនទៅរកគេវិញមកសទុះបាត់ខឹងមែនអត់ទេណាប៉ុន្តែបើគេញ៉ាំងមកហើយយើងញ៉ាំងទៅវិញយ៉ាងម៉េចហ្នឹងអាហ្នឹងគឺកាន់តែជួយគ្នាធ្វើឲ្យឆេះកាន់តែខ្លាំងឡើងមិនអញ្ចឹងទេ នឹងអញ្ចឹងបានយើងសិក្សាទៅឲ្យស្គាល់នៅធម៌ណាជាកុសលធម៌ណាជាអកុសលសំខាន់ណាស់នៅក្នុងជីវិតរបស់យើង។ បើសិនជាយើងអត់ស្គាល់ទេណា គឺយើងពៀទៅលើអកុសលរហូត គេថាបន្តិចខឹង អាឯងនេះតក់ចិត្តទៅវិញ។ អញ្ចឹងអ្នកទាំងពីរហ្នឹងធ្វើម៉េចណា ដូចតែគ្នា អកុសលដូចគ្នា មានន័យថាញ៉ាំងអកុសលឲ្យចម្រើនដល់គ្នាទៅវិញទៅមក។ ចា អញ្ចឹងយើងជាអ្នកឆ្លាតក្នុងប្រយោជន៍ដែរអត់? ឆ្លាតងមោហៈ ហ្នឹងហើយ មោហៈ ពីព្រោះយើងញ៉ាំងអកុសលឲ្យកើតក្នុងគ្នាទៅវិញទៅមកហ្នឹង។ អញ្ចឹងបានយើងកន្លែងហ្នឹងបញ្ញាឲ្យមុតស្រួច ឃើញអ្នកដតីខឹងក្រោតហើយ ត្រូវដឹងភ្លាមថាអកុសលកំពុងតែកើតឡើង គាត់កំពុងតែប្រព្រឹត្តទៅក្នុងអំពើមិនជាប្រយោជន៍។ ដូចយើងឃើញអ្នកដតីលេបដែកគោលអញ្ចឹងណា ប្រមាថាឃើញគាត់ហ្នឹងបាត់ស្មារតីទៅ យកដែកគោលលេប យើងគិតមិនអូមួងាប់មែនអត់ទេណា? ហើយយើងទៅលេបដែកគោលដែរយ៉ាងម៉េច? អត់ទេ។ យើងឃើញអ្នកដតីខាងក្រោត ក៏បីឃើញថាអ្នកនេះកំពុងតែត្រូវអកុសលាធម្មានឹងដុតរោលចិត្តហើយ អញ្ចឹងគឺយើងមិនត្រូវឲ្យឆេះមកខាងយើងដែរទេ មិនអញ្ចឹងទេណាណា។ មិនមែនឃើញគេទៅយកដែកគោលលេប ឯងនេះមនីមនីទៅយកលេបដែរហ្នឹង ស្រាច់ហ្មង មិនអញ្ចឹងទេណា។ អញ្ចឹងត្រូវការបញ្ញាឬអត់? ហ្នឹងហើយ គឺត្រូវការបញ្ញាឆ្លាតឆ្លៀស ហើយចាំបាច់ណាស់នៅក្នុងជីវិតរស់នៅណា។ មិនថាអីតើតបនខ្មោចបានលោកសូត្រអកុសលាធម្មាអព្យាកតាធម្មាកុសលាធម្មានេះ សម្រាប់គេយកមកគិតក្នុងបនខ្មោចដែរ មិនទេ។ ការពិតគឺចាំបាច់ណាស់ក្នុងជីវិតរបស់យើង ពីព្រោះសេចក្តីសុខបានមកអំពីកុសល ហើយសេចក្តីទុក្ខវាបានមកពីអកុសល ចំណែកយើងជាអ្នកខ្លាចទុក្ខ ហើយចង់បានសុខ យល់ទេ? អាហ្នឹងចឹងត្រូវការបញ្ញាឬអត់? ហ្នឹងហើយ។ ចឹងបទទី2 គឺអកុសលាធម្មា។ យើងមើលលក្ខណៈនៃអកុសលាធម្មា ធម៌ទាំងឡាយដែលមិនមែនជាសត្វដែរ។ អញ្ចឹងកុសលក៏មិនមែនជាសត្វ អកុសលក៏មិនមែនជាសត្វ មិនមែនជីវិត តែជាសភាវៈ និសត្តនិជីវៈសភាវៈ។ និសត្តហ្នឹងមិនមែនជាសត្វ និជីវៈមិនមែនជាជីវៈព្រលឹងអាត្មានអីទេ សភាវៈជាសភាវៈធម៌ហ្នឹង គឺអកុសលធម៌ដែលមានលក្ខណៈប្រព្រឹត្តទៅព្រមដោយទោស។ អញ្ចឹងកាលណាអកុសលកើតឡើងជាទោស ចំណែនគេអកុសលទេហ្នឹង កំណាញ់អកុសល មើងងាយគេអកុសល មើងងាយខ្លួនឯងអកុសលដែរ។ មិនមើងងាយគេអកុសល មើងងាយខ្លួនឯងមិនមែនអកុសលទេណា មើងងាយខ្លួនឯងហ្នឹងក៏អកុសលដែរណា។ យើងពេលខ្លះមើងងាយខ្លួនឯង ល្ងងអីល្ងងអីអីចឹងទៅ អាហ្នឹងមើងងាយខ្លួនឯង មិនចឹងទេណា ហ្នឹងមួម៉ៅរៀនចេះហ្នឹងទៀតហ្នឹង។ អញ្ចឹងគឺអកុសលធម៌នឹងឯង គឺប្រព្រឹត្តទៅព្រមដោយទោស ឲ្យផលជាទុក្ខ ឃើញផ្ទុយពីកុសល។ កុសលប្រព្រឹត្តទៅមិនមានទោស ឲ្យផលជាសុខ ដល់ទៅពេលអកុសលប្រព្រឹត្តទៅដោយទោស ហើយឲ្យផលជាទុក្ខ។ អញ្ចឹងនៅក្នុងជីវិតរបស់យើង កាលណាបើភ្លេចខ្លួន អកុសលច្រើនអត់? ច្រើន។ អញ្ចឹងកុសលធម៌នេះឯងចម្រើនឡើងទៅលើបុគ្គលណាដែលមានស្មារតី ហើយដែលមានស្មារតីទៅបានអាស្រ័យដោយការស្ដាប់។ អញ្ចឹងស្ដាប់មកយើងយល់ ដល់ទៅពេលយល់ទៅ ដល់ទៅពេលសភាវៈធម៌ពិតពិតកើតឡើង យើងមានបញ្ញាជាគ្រឿងវិនិច្ឆ័យអត់? ហ្នឹងសំខាន់ហ្នឹង គឺកន្លែងហ្នឹងឯងដែលឈ្មោះថាមានសតិសម្បជញ្ញៈ។ ដល់ទៅពេលយើងស្គាល់ថា អូ នេះអកុសល នេះកុសល អញ្ចឹងទៅអាបញ្ញាជាគ្រឿងវិនិច្ឆ័យ ទន្ទឹមគ្នានឹងការដែលយើងចាប់ផ្ដើមវិនិច្ឆ័យថានេះជាកុសល នេះអកុសល ការវិនិច្ឆ័យនឹងឯងជាតួបញ្ញាកើតឡើងតាមរយៈការស្ដាប់ ដែលយើងហៅថាយោនិសោមនសិការៈ។ អញ្ចឹងដល់ទៅពេលយើងគិតឃើញថានេះជាអកុសល នេះជាកុសលហើយ តាមធម្មតាបុគ្គលកាលណាបើស្គាល់អន្ទាក់ ដើរជាន់អន្ទាក់ដែរអត់ទេ? អញ្ចឹងកាលណាបើយើងគិតទៅ យើងស្គាល់ថានេះជាអកុសលហើយ តើយើងប្រឹងចម្រើនឬអត់? អត់ទេ ធម្មតាទេ។ នេះគឺជាអានិសង្សរបស់កុលបុត្រដែលមានបញ្ញាស្គាល់អកុសល តែងតែជៀសវាងអកុសលទៅដោយស្វ័យប្រវត្តិហ្មង។ ហើយអារឿងដែលយើងមិនព្រមឈប់ធ្វើបាប មកពីរឿងយើងអត់ស្គាល់តា មិនអញ្ចឹងទេណាហ្នឹង។ ប៉ុន្តែដល់ទៅពេលយើងស្គាល់ថា អូ ចិត្តក្រោតគ្រៀតនេះជាអកុសលទៅ។ ទន្ទឹមគ្នានឹងការស្គាល់ថានឹងជាអកុសលគឺត្រូវតែជៀសវាងទៅហើយនេះជាអានិសង្សនៃការស្គាល់ថាជាអកុសលអានិសង្សរបស់បញ្ញាណាអញ្ចឹងដល់ពេលហើយទៅវាត្រូវសម្រួលវាត្រូវសម្រួលអេយ៉ាបត់សម្រួលកាយសម្រួលវាចាសម្រួលចិត្តអាការដែលចាប់ផ្ដើមសម្រួលនឹងឯងគឺជាការចាប់ផ្ដើមលះបង់នៅអកុសលហ្នឹងហើយបើសិនជាយើងអត់ដឹងថានឹងអកុសលកើតឡើងទេតើយើងត្រូវសម្រួលកាយសម្រួលវាចាសម្រួលចិត្តមកនិយាយធម្មតាឬអត់អត់ទេវាកាន់តែតឹងទៅតឹងទៅរហូតទៅជាចំនួនមិនអញ្ចឹងទេណាអញ្ចឹងបានការដែលយើងស្គាល់ថាអកុសលហ្នឹងអានិសង្សនៃការស្គាល់អកុសលហ្នឹងគឺសំខាន់ណាស់ដែលធ្វើឲ្យយើងជៀសវាងអកុសលនឹងបានទេនឹងនឹងអកុសលអកុសលាធម្មាហ្នឹងគឺមានលក្ខណៈប្រព្រឹត្តទៅព្រមដោយទោសឲ្យផលជាទុក្ខអញ្ចឹងទេណាចឹងយើងចេះពីរយើងចូលដល់អព្យាកតាធម្មាធម៌ទាំងឡាយដែលមិនមែនសត្វដូចគ្នាណានឹងមិនមែនជីវិតតែជាសភាវៈនិសត្តនិជីវៈសភាវៈនឹងនៅក្នុងតិកមេតិកានៅក្នុងកុសលតិកៈ3បទចឹងបឋមបទគឺកុសលាធម្មាពួកធម៌ជាកុសលទុតិយបទអកុសលាធម្មាពួកធម៌ជាអកុសលតតិយបទគឺបទទី3អព្យាកតាធម្មាពួកធម៌ជាអព្យាកតៈមិនមែនសត្វមិនមែនជីវិតតែជាសភាវៈដែលព្រះសម្មាសម្ពុទ្ធទ្រង់មិនបានសម្ដែងដោយភាពជាកុសលអកុសលតែទ្រង់បានសម្ដែងដោយសុភាពជាយ៉ាងដតីចឹងមានន័យថាធម៌ដែលជាអព្យាកតៈនេះកុសលក៏មិនមែនអកុសលក៏មិនមែនដែរព្រះអង្គសម្ដែងដោយភាពជាយ៉ាងដតីសេចក្តីចំណាំអ្នកសិក្សាទាំងឡាយក៏បីជ្រាបថាពាក្យថាធម្មាដែលត្រូវប្រែថាធម៌ទាំងឡាយមិនមែនសត្វមិនមែនជីវៈតែជាសភាវៈនោះណាតាំងពីកុសលនឹងទៅរហូតទៅដល់វេទនាតិកៈអានឹងវាចែកទៅជា22តិកៈទេណានឹងយើងរៀននេះនៅក្នុងកុសលតិកៈដោយពាក្យមានពាក្យថាកុសលដល់ពេលវេទនាក៏ជាធម៌ដូចគ្នាដែរក៏យើងរៀនមិនតាន់ដល់តែនេះលោកបានបញ្ជាក់ទុកឲ្យហើយពាក្យថាធម្មានេះនឹងប្រែត្រឹមថាធម៌ទាំងឡាយមានហើយប៉ុណ្ណោះអ្នកសិក្សាទាំងឡាយក៏បីជ្រាបថាពាក្យដែលប្រែពាក្យប្រែដែលត្រូវឥតខ្ចោះនោះនឹងត្រូវប្រែតាមដែលបានប្រែមកហើយក្នុងកុសលតិកៈនេះរហូតអញ្ចឹងពាក្យថាធម្មាធម៌មានហើយកុសលាធម្មាហ្នឹងហើយអកុសលាធម្មាអព្យាកតាធម្មាហ្នឹងហើយហើយបានចាប់ផ្ដើមលោកពន្យល់នៅក្នុងអង្គធម៌នឹងញាតិញោមចាំស្ដាប់កន្លែងហ្នឹងញាតិញោមអាចលំបាកចាំបន្តិចពីព្រោះតាក់ទងជាមួយនឹងចំនួនប៉ុន្តែចំពោះការអប់រំចម្រើននៅសតិប្បដ្ឋានការកំណត់ដឹងពួកធម៌ជាកុសលពិតពិតទោះបីមិនចាំចំនួនក៏ដោយតែការអប់រំចម្រើននៅសម្មាទិដ្ឋិដែលប្រព្រឹត្តទៅជាការចម្រើនវិបស្សនាគឺអត់មែនគិតទៅលើចំនួនទេគឺសិក្សាទៅលើលក្ខណៈនៃកុសលធម៌ដែលកើតឡើងពិតពិតអញ្ចឹងទេណាមួយគឺអ្នកសិក្សាដើម្បីទ្រទ្រង់ចាំទៅជាគ្រូទៅជាអីអញ្ចឹងគេត្រូវចាំចំនួនអញ្ចឹងណានឹងប៉ុន្តែចំពោះយើងដែលជាអ្នកបដិបត្តិគឺអត់គិតចំនួនទេគឺគិតទៅលើលក្ខណៈនៃសភាវៈធម៌ដែលមានពិតពិតទៀតគឺយើងសិក្សានេះនៅក្នុងលក្ខណៈនៃវិបស្សនាធុរៈនឹងយើងអត់សិក្សាទៅដើម្បីចាំយកចំនួនទេលោកអ្នកចាំក៏ជ្រះថ្លាអញ្ចឹងទៅណានឹងបណ្ដៃយើងសិក្សាគឺសង្កត់ទៅលើលក្ខណៈនៃសភាវៈធម៌ដែលកើតពិតពិតនឹងពីព្រោះសភាវៈដែលកើតឡើងអត់ប្រកបជាចំនួនទេប្រកបលក្ខណៈអញ្ចឹងបើសិនជាការសិក្សារបស់យើងមិនផ្ដោតទៅលើលក្ខណៈឲ្យបានយល់ទេយើងផ្ដោតទៅលើតែចំនួនណាអាកន្លែងហ្នឹងដែលសិក្សាឲ្យរកការបដិបត្តិអត់ឃើញនឹងបើគិតពីចំនួនចេះ មិនអញ្ចឹងទេណាចិត្តនេះប្រមាណចេតសិកប្រមាណរូបប្រមាណចេះរាប់ទៅប៉ុន្តែអាចេះរាប់ហ្នឹងមិនមែនបដិបត្តិកើតទេហ្នឹងហើយគឺចាំលក្ខណៈស្គាល់លក្ខណៈបានកំណត់ដឹងបានគ្រាន់តែថាលោកអ្នកចេះរាប់អានេះគឺជាការចាំនៅព្រះបរិយ័តចឹងទៅដល់ទៅពេលតួបញ្ញាបដិបត្តិមិនមែនយកការចេះរាប់ហ្នឹងឯងគឺត្រង់ស្គាល់លក្ខណៈនៃកុសលឬអកុសលដែលកើតឡើងពិតពិតមានពិតពិតជាប្រកដីអាហ្នឹងបានវាប្រព្រឹត្តទៅជាវិបស្សនាធុរៈហ្នឹងចឹងហើយបានប្រធេរៈសម័យដើមលោកចាស់អីចឹងថាខ្ញុំចាស់ហើយមិនអាចត្រួតត្រងនៅគន្ធធុរៈគឺការចាំព្រះបរិយ័តទេអញ្ចឹងគឺថាសូមប្រព្រឹត្តទៅនៅក្នុងវិបស្សនាធុរៈអញ្ចឹងទៅលោកប្រទានកម្មដ្ឋានក៏ទៅតាមអធ្យាស្រ័យថេរៈប្រទានឲ្យទៅឬក៏ថាបើជួបព្រះសម្មាសម្ពុទ្ធព្រះអង្គប្រទានតាមអធ្យាស្រ័យព្រះអង្គជ្រាបហើយយើងសម័យឥឡូវមានអ្នកណាជ្រាបមិនចឹងទេណាអញ្ចឹងមានតែរៀនទូទៅនឹងរៀនទូទៅដល់ពេលញាតិញោមមានអធ្យាស្រ័យកំណត់ដឹងធម៌ណាពេលដែលធម៌នោះកើតឡើងក៏ទៅតាមអធ្យាស្រ័យចឹងទៅនឹងព្រោះមកសម័យនេះអីមានអ្នកណាដឹងថាអូញាតិញោមមានអធ្យាស្រ័យយ៉ាងនេះត្រូវឲ្យកម្មដ្ឋានចេះវាអត់ទេនឹងអត់ដឹងអញ្ចឹងគឺស្រេចហើយនៅលើព្រះធម៌ដែលយើងបានស្ដាប់ឲ្យច្រើនអញ្ចឹងទៅបានព្រះអង្គសរសើរពីអានិសង្សនៃការស្ដាប់ច្រើនដល់ទៅពេលស្ដាប់ទៅវាចំអធ្យាស្រ័យកន្លែងណាមួយដែលខ្លួនឯងធ្លាប់អប់រំវាសនាក្នុងអតីតពីសម័យព្រះសម្មាសម្ពុទ្ធអង្គមុនមកក៏ចាប់យកសភាវធម៌នឹងដែលវាកើតឡើងជាប្រក្តីជាអារម្មណ៍នៃកម្មដ្ឋានអញ្ចឹងទៅនឹងតែម្ដងអញ្ចឹងទៅប៉ុន្តែមិនមែនមានន័យថាធម៌ដទៃមិនដឹងទេដឹងដោយតែគ្នានឹងគ្រាន់តែថាសភាវធម៌មួយនឹងវាធ្ងន់ជាងគេនឹងវាឆាប់យល់ឆាប់ដឹងជាងគេពីព្រោះខ្លួនឯងធ្លាប់អប់រំប្រកម្មដ្ឋាននៅក្នុងធម៌ហ្នឹងជាវាសនាពីអតីតមកទេណាហ្នឹងអាហ្នឹងអញ្ចឹងវាធម៌ដទៃក៏នៅតែដឹងបានអញ្ចឹងគ្រាន់តែថាវាមិនសូវជាណាធ្ងន់ទៅអញ្ចឹងទេហ្នឹងបានដល់ពេលយើងសិក្សាទៅវាទូទៅយើងដឹងយើងរៀនឲ្យច្រើនអញ្ចឹងទៅយើងអត់មានការប្រកែប្រកាន់អីទេទេអញ្ចឹងនៅក្នុងនេះខ្ញុំកដាគ្រាន់តែលើកពីចំនួនដើម្បីជាការបានជាធម៌អាទេណានឹងសម្រាប់លោកអ្នកដែលចូលចិត្តសិក្សាចង់ដឹងច្រើនអីក្នុងព្រះបរិយ័តអីហ្នឹងត្រូវហើយដល់ទៅពេលញាតិញោមគឺថាដូចខ្ញុំកណារតនាមកពីដំបូងអញ្ចឹងគឺចំពោះដោយកុសលធម៌ដែលកើតឡើងភ្លាមភ្លាមនៅក្នុងទីណាកន្លែងណាវេលាណាគឺស្រេចហើយនៅលើហេតុនៅក្នុងពេលនោះនឹងដែលត្រូវសិក្សាមិនថាខ្ញុំរៀនកុសលាធម្មាឥឡូវចង់កំណត់ដឹងនៅកុសលបើឥឡូវនេះអត់មានកុសលខ្ញុំទៅធ្វើអីឲ្យកើតកុសលសិនអត់អញ្ចឹងទេឬក៏ថាខ្ញុំរៀនអកុសលាធម្មាប៉ុន្តែឥឡូវស្ដាប់ធម៌សុទ្ធតែជាកុសលវាអត់មានអកុសលទេអញ្ចឹងខ្ញុំធ្វើឲ្យអកុសលកើតឡើងសិនមិនអញ្ចឹងទេបដិបត្តិធម៌ហើយត្បិតតែយើងរៀនអកុសលកុសលអព្យាកតៈដល់ទៅពេលអាការប្រព្រឹត្តទៅក្នុងកម្មដ្ឋានវាមិនមែនជាការជ្រើសរើសឬក៏ជាការដែលទៅធ្វើកុសលអកុសលឲ្យកើតឡើងមកដើម្បីចម្រើនកម្មដ្ឋានអត់ទេស្រេចហើយនៅលើធម៌ណាដែលមានបច្ច័យតាក់តែងឲ្យកើតឡើងពីព្រោះយើងមានដឹងថាធម៌ណានឹងកើតនៅពេលណាយើងអត់ដឹងពីព្រោះធម៌វាកើតពីបច្ច័យមិនអញ្ចឹងទេណានឹងយើងមិនដឹងថាបន្តិចទៀតកុសលកើតឬក៏អកុសលកើតអញ្ចឹងគឺបើសិនជាកុសលកើតក៏កំណត់ដឹងថានេះជាអកុសលហើយបើសិនជាកុសលកើតក៏កំណត់ដឹងថានេះជាកុសលអញ្ចឹងទៅអញ្ចឹងស្រេចហើយនៅលើធម៌ដែលយើងបានស្ដាប់រៀនសូត្រហ្នឹងធម៌មួយណាដែលមានបច្ច័យតាក់តែងឲ្យកើតឡើងទីកន្លែងណាវេលាណាមិនអញ្ចឹងទេណាអាហ្នឹងបានអាការបដិបត្តិរបស់យើងវាធ្លាក់ចុះទៅតាមហេតុផលដល់ពេលវាធ្លាក់ចុះទៅតាមហេតុផលសភាពបញ្ញានឹងឯងត្រូវអប់រំនឹងឃើញថាធម៌ហ្នឹងគឺជាអនត្តាសូម្បីការបដិបត្តិនេះក៏ជាអនត្តាដែរនឹងអញ្ចឹងនៅក្នុងអង្គធម៌របស់បឋមបទហ្នឹងគឺបានដល់កុសលចិត្ត21កុសលាធម្មានេះយើងគិតចំនួនណាទេណានឹងកុសល21ចេតសិក38ធម៌ទាំងនេះកាលបើចែកដោយខណ្ឌអាយតនៈធាតុសច្ចៈបានដល់ខណ្ឌ4អាយតនៈ2ធាតុ2សច្ចៈ2ហើយចាំមើលយើងចែកកុសលាធម្មាបានដល់មហាកុបានដល់កុសល21មហាកុសល8មិនចឹងមហកតកុសល9ហ្នឹងហើយដល់ទៅពេល8និង9បានហើយ17ហើយដល់ទៅពេលលោកកតរកុសល 4ទៀតអញ្ចឹងវាទៅជាមហាវាទៅជាកុសល21អាហ្នឹងគិតចំនួនណាណាមហាកុសល8ជាកាមាវចរកុសលមិនអញ្ចឹងទេណាហ្នឹងហើយប្រកបដោយសោមនស្ស4ដួងឧបេក្ខា4ដួងញាណសម្បយុទ្ធ4ដួងញាណវិបយុទ្ធ4ដួងអសង្ខារិកៈ4ដួងសសង្ខារិកៈ4ដួងអាហ្នឹងមហាកុសល8 មហាកតៈនៅក្នុងរូបាវចរៈនិងអរូ ហ្នឹងហើយ ក្នុង9ហ្នឹង ត្រូវហើយដល់ទៅពេលមហកតៈ9មហកតៈ9ចែកទៅជា2រូបាវចរៈកុសល5អរូបាវចរៈកុសល4ហើយរូបាវចរៈកុសល5យើងរាប់បឋមឈានទុតិយឈានតតិយឈានចតុតិឈានហើយនឹងបញ្ចមឈានកុសលអាហ្នឹងរូបាវចរៈកុសល5ដល់ទៅពេលអរូបាវចរៈកុសល4អាកាសានញ្ចាយតនៈកុសលវិញ្ញាណញ្ចាយតនៈកុសលអកិញ្ចញ្ញាយតនៈកុសលហើយនឹងនេវសញ្ញានីសញ្ញាយតនៈកុសលអញ្ចឹងសរុបរូបាវចរៈកុសល5អរូបាវចរៈកុសល4វាទៅជាមហកតកុសល9មហកតកុសល9បូកជាមួយនឹងកាមាវចរៈកុសល8វាទៅជា 9និង3 17 នឹង17 17នឹងឯងហៅថាលោកយៈកុសលហ្នឹងហើយហើយដល់ទៅពេលសោតាបត្តមៈកុសលសកទាគិវិមៈអនាគិវិមៈអរហត្តមៈនេះគឺជាលោកតរៈកុសលអញ្ចឹងនៅក្នុងកុសល21ហ្នឹងបើចែកជា2ចែកជាលោកយៈកុសល17លោកតរៈកុសល4អញ្ចឹងហើយបើយើងចែកទៅជា3កាមាវេចរៈកុសល8មហកតកុសល9លោកតរៈកុសល4អញ្ចឹងទៅគឺបានទៅជាកុសលចិត្ត21ហ្នឹងគេហៅថាការចែកធម៌ហើយការចែកហ្នឹងគឺជាការចាំទៅតាមព្រះបរិយ័តដល់ទៅពេលបដិបត្តិមិនមែនប្រកបចំនួនអញ្ចឹងទេគឺប្រកបលក្ខណៈកុសលគឺមិនមានទោសឲ្យផលជាសុខចិត្តល្អអញ្ចឹងទេណាហើយដែលត្រូវកុសលនឹងស្គាល់កុសលនឹងមិនមែនបុរសមិនមែនស្ត្រីមិនមែនមនុស្សទេវតាកុសលកើតនៅក្នុងសត្វតិរិឆានតើអមមាថាយើងនិយាយថាកុសលកើតនៅក្នុងសត្វសំណក់ដូចជាខោសុកមាកើតដែលនៅជាសំណក់សំណក់នឹងឆ្កែអមមាថាកុសលកើតនឹងសំណក់អញ្ចឹងតើកុសលនឹងឆ្កែឬអត់កុសលមានឆ្កែណាកុសលតែកើតឡើងគឺល្អមិនអញ្ចឹងទេណាហ្នឹងហើយចុះអមថាកុសលកើតនៅក្នុងមនុស្សកុសលហ្នឹងមនុស្សឬអត់មែនទេគឺកុសលចុះបើកើតក្នុងទេវតាក៏កុសលកុសលធម៌បើកើតនឹងព្រហ្មក៏កុសលធម៌ហ្នឹងដែលយើងឃើញថាកុសលាធម្មាមែនហើយកុសលកើតនឹងយើងមនុស្សកុសលកើតនឹងសត្វសំណក់ កុសលអកុសល ហ្នឹងហើយវាទៅជាអាក្រក់ហីកុសលហ្នឹងកើតនឹងសត្វដេរិឆានអញ្ចឹងកុសលហ្នឹងដេរិឆានដែរមែនទេគឺកុសលធម៌ស្មើគ្នាគ្រាន់តែយើងចែកជាតិចែកកំណើតយើងថាសត្វទេរិឆានជាសត្វទេរិឆានមនុស្សជាមនុស្សទេវតាជាទេវតាណាប៉ុន្តែដល់ទៅពេលកុសលកើតឡើងគឺនៅស្មើគ្នាមិនមានទោសមិនអញ្ចឹងទេហើយដូចជាសត្វសេកអីដែលចំណាំតែនាំផ្លូវព្រះបច្ចេកពុទ្ធមិនចឹងទេហើយសេកមួយដែលនមស្ការព្រះសម្មាសម្ពុទ្ធនោះនឹងដល់ទៅពេលនមស្ការមានសេកណាកុសលតើនឹងអញ្ចឹងនឹងសត្វទីទុយអីហ្នឹងមិនចឹងទេណាហ្នឹងហើយនឹងអញ្ចឹងយើងចែកទៅកុសល21ចេតសិកនឹងឯងគឺ38អានេះតើតែយើងអ្នករៀនល្អល្អដល់យើងបានយើងដឹងចំនួននឹងអញ្ញសមានាចេតសិក13ហើយសោភណៈចេតសិក25បូកទៅវាទៅជា38ហើយបើយើងចង់ចែកទៀតក៏ចែកទៅក្នុងអញ្ញសមានាចេតសិក13ហ្នឹងមានអីខ្លះសព្វចិត្តសាធារណៈហើយបកិនកចេតសិកអីមិនចឹងទេណាហ្នឹងហើយ7ហ្នឹងហើយទៅជាអញ្ញសមានា13ហើយនឹងសព្វចិត្តសាធារណៈចេតសិកហ្នឹងហើយ25អីចឹងសព្វសាធារណៈចេតសិកហើយដល់ទៅពេលសព្វចិត្តសាធារណៈចេតសិកអាហ្នឹងមានតែ19ទេមិនចឹងអាហ្នឹងតើអ្នករៀនមិនដឹងចំនួនអញ្ចឹងណា ទៅរៀននោះឥឡូវចាំជួល ចង់ភ្លេចអស់វិញហ្នឹងហើយហ្នឹងហើយបើយើងបើកមើលទៅដល់ពេលរំលឹកអញ្ចឹងមកចាំវិញហើយទេណារហ័សដឹងហើយ។ អាហ្នឹងគឺយើងគិតចំនួនប៉ុន្តែដល់ទៅពេលការបដិបត្តិមិនមែនដឹងចំនួនអញ្ចឹងទេ គឺសិក្សាទៅលើលក្ខណៈនៃសភាវៈហ្នឹងដែលកើតឡើងពិតពិតហើយព្រមទាំងហេតុដែលនាំឲ្យកើតឡើងអាហ្នឹងគឺបដិបត្តិហ្នឹងដល់ទៅពេលយើងគិតចំនួនអាហ្នឹងគឺបរិយ័តហ្នឹងហើយហើយដល់ទៅពេលយើងចែកទៅជាខណ្ឌនៅក្នុងកុសលាធម្មាហ្នឹងទេណាណាក្នុងចេតសិក38ចែកជាខណ្ឌកុសលាធម្មាគឺបានខណ្ឌ4មិនអញ្ចឹងកុសលធម៌ណាអញ្ចឹងគឺក្នុងចេតសិក38វេទនាចេតសិកជាវេទនាខណ្ឌសញ្ញាចេតសិកជាសញ្ញាខណ្ឌចេតសិកសល់36ទៀតជាសង្ខារខណ្ឌអញ្ចឹងបានខណ្ឌប៉ុន្មានហើយខណ្ឌ3ហើយវេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1ចិត្តជាអីគេជាវិញ្ញាណខណ្ឌកុសលចិត្ត21ទៀតណាគឺជាវិញ្ញាណខណ្ឌអញ្ចឹងនៅក្នុងកុសលាធម្មានោះយើងចែកបានទៅជាខណ្ឌ4វេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌហើយនឹងវិញ្ញាណខណ្ឌអញ្ចឹងមានប្រុសមានស្រីអត់ខណ្ឌអត់មានទេហ្នឹងហើយដល់ទៅពេលចែកទៅជាអាយតនៈបាន2កុសលចិត្ត21ជាមនា